ជាកិច្ចចាប់ផ្ដើមមុននឹងធ្វើពិធីកិច្ចពិធីមង្គលក៏ដូចជាពិធីភ្ជាប់ពាក្យនៅក្នុងវេលាគ្រាអកាសនេះខ្ញុំបាទបានការអនុញ្ញាតអំពីព្រមមេត្តាប្របិតាទាំងសងខាងគឺមានលោកវ៉ាឆេងអៀងព្រមទាំងលោកស្រីអ៊ីវថាវីដែលត្រូវជាព្រមមេត្តាខាងកូនកំឡោះហើយកូនកំឡោះមាននាមឈ្មោះថាវ៉ាដារ៉ាពិសិដ្ឋចំណែកព្រមមេត្តាខាងកូនក្រមុំគឺមានលោកញ៉ែមសុខុននិងលោកស្រីសេងចន្ទាកូនក្រមុំមាននាមឈ្មោះថាខុនស្រី